តោះសំណួរហ្នឹងអ្នកគ្រូដាក់បាន4ពិន្ទុហើយយើងមើលសំណួរហ្នឹងពីអីដែលអ្នកគ្រូចង់ប្រាប់គ្នាយើងសំណួរហ្នឹងមាន2កង់2កណាត់អញ្ចឹងកាលណាយើងឆ្លើយយើងត្រូវឆ្លើយពីកំណាត់ដូចគេសួរអញ្ចឹងមានន័យថាចេះបើគេសួរយើងថាលំពែងផលិតអរម៉ូនអ្វីខ្លះយើងឆ្លើយមកយើងឆ្លើយឈ្មោះអរម៉ូនហ្នឹងទៅអាំងស៊ូលីនហើយនិងក្លូយកាកុងហើយដល់ពេលមាននាទីដូចម្ដេចមាននាទីបន្ថយកំណើនកម្រិតក្លូយកូសនៅក្នុងឈាមហើយដល់ពេលអរម៉ូនក្លូយកាកុងមាននាទីនៅក្នុងការបង្កើនកម្រិតក្លូយកូសនៅក្នុងឈាមកន្លែងនេះគេបានដាក់ឲ្យយើងឡើងច្បាស់ហើយគេដាក់ថាម៉េចបើបែកអាហ្នឹងនៅក្នុងអត្រាកំណែគ្នាយើងមានន័យថាពេលដែលពួកយើងប្រឡងហើយចប់ហ្នឹងមានយើងចូលមកដល់ថ្ងៃកែហ្នឹងគេឲ្យអត្រាកំណែទាំងអស់ហ្នឹងទៅខាងគណៈកម្មការកំណែគណៈកម្មការកំណែគឺគេតែងតែមានប្រាប់ថាអូបើបេក្ខជនទៅសេមិនឲ្យបន្ទុកប៉ុណ្ណេះទៅសេមិនឲ្យបន្ទុកប៉ុណ្ណេះប៉ុន្តែអានេះគឺជារៀងរាល់ឆ្នាំគឺយើងត្រូវទៅសេបន្ថយអាំងស៊ូលីនណាបន្ថយកំណើនកម្រិតក្លូយកូសនៅក្នុងឈាមគ្នាយើងឆ្លើយប្រភេទមួយទៀតគឺយើងឆ្លើយអញ្ចេះហ្មងអញ្ចឹងអាពេលដែលយើងឆ្លើយយកត្រេអញ្ចឹងហើយយើងគិតថាយើងឆ្លើយអស់សេចក្តីអត់ត្រូវទេដោយសារអីដោយសារតាយើងបាត់បង់កន្លែងនេះអ្នកដែលឆ្លើយភាគច្រើនបេក្ខជនគាត់ឆ្លើយអញ្ចឹងហើយឆ្លើយអញ្ចឹងក៏បានដូចគ្នាមែនទេពួកយើងមើលអត់មានអីខុសទេគាត់ដាក់ថាលំពែងផលិតអរម៉ូនទី1អាំងស៊ូលីនឃើញទេអញ្ចឹងគាត់ដាក់អញ្ចឹងហើយមាននាទីអញ្ចឹងមកហើយដល់ពេលអរម៉ូនក្លូយកាកុងនេះគាត់ដាក់អញ្ចឹងហើយមាននាទីអញ្ចឹងមកអញ្ចឹងគ្នាយើងកន្លែងហ្នឹងឃើញគាត់ឆ្លើយដូចនៅអាបារ៉ែនហ្នឹងគឺបែបហ្នឹងអញ្ចឹងយើងមើលបានប៉ុន្មានបន្ទុកគាត់ឆ្លើយតែមកកណាត់នេះឯនេះអញ្ចឹងអាបន្ទុកមកកណាត់ដែលយើងនៅខាងមុខហ្នឹងគេសួរផលិតអរម៉ូនអីខ្លះហ្នឹងយើងអត់បានឆ្លើយទេហើយតាមពិតទៅមានពីអាំងស៊ូលីនហើយនិងក្លូយកាកុងនៅក្នុងហ្នឹងហើយឯងតែក៏យើងអត់បានបន្ទុកដែរអញ្ចឹងបានអ្នកគ្រូប្រាប់ថាអ្នកគ្រូប្រាប់ពីរបៀបនៃការឆ្លើយគឺបេក្ខជនគឺគាត់ធ្វើកំហុសបែបហ្នឹងហើយបើពួកយើងយល់ថាមិនដែរពេលដែលយើងអានហើយយើងមើលសំណួរហ្នឹងយើងគិតថាបើសិនជាសំណួរហ្នឹងអ្នកខ្លះបើអ្នកគ្រូអត់ប្រាប់គាត់ឆ្លើយតែប៉ុណ្្នឹងហើយគាត់គិតថាខ្លួនឯងត្រូវហើយអញ្ចឹងមែនទេណាសំណួរហ្នឹងពួកយើងបែងចែកកំណាត់នៃសំណួរវាមាន2អញ្ចឹងពេលដែលបន្ទុកនៅក្នុងបារ៉ែនក៏គេហែកឲ្យទៅតាមកំណាត់នឹងដែរមានន័យថាគេមានពាក្យនឹងក៏ដោយប៉ុន្តែបើយើងអត់បានឆ្លើយអាពីរនេះទេអត់មានទេអញ្ចឹងអានេះអរម៉ូនទាំងពីរអរម៉ូននីមួយៗមាននាទីអញ្ចឹងមកទៅសេនៅក្នុងនេះអញ្ចឹងមកដាក់អញ្ចឹងមកមាននាទីហើយបានចុច2ទៅសេទៀតចុចឲ្យទៅឲ្យតែទៅសេអញ្ចឹងដូចអ្នកគ្រូបញ្ជាក់អញ្ចឹងកន្លែងនេះអាំងស៊ូលីនហើយនិងក្លូយកាកុងកន្លែងហ្នឹងសំណួរហ្នឹងចេញរាល់ឆ្នាំអ្នកគ្រូមានឱកាសទៅកែតាំងពីបញ្ញាបត្ររងសំណួរហ្នឹងអត់ដែរអត់ចេញទេព្រោះវាចូល21សំណួរអញ្ចឹងពពួក21ទៅ24ពួកយើងគិតនៅក្នុងអរម៉ូនយើងនិយាយពីប្រព័ន្ធអង់ដូគ្រីនអញ្ចឹងសំណួរនេះមិនដែលអត់ចេញទេអញ្ចឹងយើងគ្រាន់តែចាំលំពែងវាមានកោសិកាច្រើនលំពែងមានសរីរាង្គមានកោសិកាច្រើននៅក្នុងមួយសរីរាង្គលំពែងហ្នឹងកោសិកាប្រភេទផ្សេងអញ្ចឹងអាកោសិកាដែលដើរតួជានៅក្នុងប្រព័ន្ធអង់ដូគ្រីនហ្នឹងមានកោសិកា4ប្រភេទមានបេតាមានអាល់ហ្វាបេតាហ្គាម៉ាហើយនឹងមួយទៀតអ្នកគ្រូភ្លេចឲ្យដឹងតាមួយហ្នឹងវាមានតួនាទីនៅក្នុងការផលិតរសរំលាយអាហារអាពពួកប្រព័ន្ធអិចសូគ្រីនក្រពេញអិចសូគ្រីនវិញប៉ុន្តែបើយើងនិយាយអំពីតួនាទីរបស់វាគ្រប់គ្រងអត្រាជាតិស្ករនៅក្នុងឈាមគឺគេនឹកឃើញដល់អាំងស៊ូលីនហើយនិងក្លូយកាកុងដោយសារអីអាំងស៊ូលីនវានឹងត្រូវបានបញ្ចេញដោយលំពែងនៅពេលដែលយើងបាយហើយមានន័យថាជាតិស្កររបស់យើងនៅក្នុងឈាមហ្នឹងច្រើនអញ្ចឹង នៅក្នុងរាងកាយរបស់យើងត្រូវតែមានគេហៅថេលំនឹងនៅក្នុងរាងកាយគឺមានន័យថាអត់ឲ្យមានការលើសច្រើនពេកឬក៏ខ្វះច្រើនពេកទេបើសិនជារាងកាយរបស់យើងវាមានសុខភាពល្អមានន័យថាពេលដែលយើងញ៉ាំអីហើយច្រើនឬក៏កន្លងពេលថ្ងៃហ្នឹងយើងញ៉ាំបរិភោគអីរៀងលើសរាងកាយរបស់យើងចាប់ផ្ដើមបញ្ចេញអីមួយដើម្បីទៅធ្វើឲ្យវាមកថេវិញអាហ្នឹងគេហៅថេលំនឹងនៅក្នុងរាងកាយអាហ្នឹងបែបអញ្ចឹងហើយបើសិនជាករណីខ្ញុំបញ្យល់គ្នាយើងនេះនៅក្នុងលក្ខខណ្ឌមនុស្សម្នាក់ដែលគាត់មានសុខភាពល្អឧទាហរណ៍ថាយើងញ៉ាំបាយហើយអញ្ចឹងទៅស្ករដែលវាទទួលបានមកពីការបំបែកនៃបាយហ្នឹងវាចាប់ផ្ដើមចូលទៅក្នុងឈាមហើយអញ្ចឹងវាធ្វើឲ្យអត្រាជាតិស្ករនៅក្នុងឈាមហ្នឹងវាកើនឡើងហួសលើសអាកម្រិតសមាមាត្រនៅក្នុងរាងកាយហ្នឹងអញ្ចឹងពេលដែលអញ្ចឹងរាងកាយរបស់យើងអត់អាចទុកស្ករចោលបែបហ្នឹងទេរាងកាយរបស់យើងត្រូវតែបញ្ចេញអរម៉ូនគេហៅថាអរម៉ូនដែលយកប្រូតេអ៊ីនយកមកផលិតឈ្មោះថាអាំងស៊ូលីនហ្នឹងយកមកអាំងស៊ូលីនហ្នឹងវាមានតួនាទីនៅក្នុងការដើរប្រមូលអាស្ករដែលលើសនៅក្នុងឈាមហ្នឹងយកមកស្តុកទុកមានតែវាអាចប្រមូលបានអញ្ចឹងយកមកស្តុកទុកនៅក្នុងថ្លើមហើយនិងសាច់ដុំរបស់យើងហើយមិនប្រមូលអស់ហើយណាប្រមូលថេប្រមូលមកថេធម្មតាដល់ទៅពេលឧទាហរណ៍ថាយើងខានញ៉ាំបាយប្រហែលជា8ទៅ9ម៉ោងឬក៏10ម៉ោងមានន័យថាអាស្ករដែលថេនៅក្នុងឈាមរបស់យើងហ្នឹងរាងកាយរបស់យើងហ្នឹងចាប់ផ្ដើមយកទៅប្រើក្នុងកន្លងពេលយើង fasting ហ្នឹងហើយយើងតមអាហារហ្នឹងហើយអញ្ចឹងពេលហ្នឹងរាងកាយរបស់យើងគឺអត់អាចអនុញ្ញាតឲ្យជាតិស្ករនៅក្នុងឈាមហ្នឹងវាចុះមកមួយដល់កម្រិតដែលរាងកាយអត់ទទួលយកបានទេអញ្ចឹងបើសិនជាយើងមានសុខភាពល្អរាងកាយរបស់យើងលំពែងហ្នឹងវានឹងទៅភ្ញូចកោសិកាមួយទៀតដែលកោសិកាហ្នឹងវាមានតួនាទីនៅក្នុងការផលិតអរម៉ូនឈ្មោះផ្សេងពីអាំងស៊ូលីនគឺក្លុយកាកុងអញ្ចឹងអាក្លុយកាកុងហ្នឹងវាមានតួនាទីដើរទៅយកអាស្ករដែលអាំងស៊ូលីនប្រមូលនៅដាក់នៅក្នុងថ្លើមហើយនឹងសាច់ដុំហ្នឹងណាយកមកបំបែកវិញពេលដែលយកទៅប្រមូលហ្នឹងអាំងស៊ូលីនដើរប្រមូលហើយចងវាទុកម្ដុំមកអញ្ចឹងអាចពេលដែលវាចងទុកម្ដុំហ្នឹងវាចងទុកម្ដុំអាដុំស្ករហ្នឹងវាលែងទៅជាក្លុយកូសហើយវាឈ្មោះថា glycogen ដល់ពេលក្លុយកាកុងវាមានតួនាទីទៅបំបែកអាដុំស្ករនៅសាច់ដុំហើយថ្លើមយកមកដល់ធ្វើឲ្យអាស្ករហ្នឹងវាអាចម៉ូលេគុលសេរីបានវាអាចធ្វើដំណើរចូលទៅក្នុងឈាមវិញបានអញ្ចឹងពេលដែលនៅក្នុងឈាមហ្នឹងវាធ្វើឲ្យអាការធ្លាក់ចុះនៃក្លុយកូសនៅក្នុងឈាមនៅពេលដែលមនុស្សយើងអត់ទាន់បានញ៉ាំបាយហ្នឹងឡើងមកថេវិញអញ្ចឹងអាំងស៊ូលីនហើយនិងក្លុយកាកុងអរម៉ូនទាំងពីរកុំនិយាយពីជំងឺថាអូបើវាហ្នឹងឯងធ្វើឲ្យបើវាធ្វើឲ្យស្ករកើនឡើងធ្វើឲ្យស្ករថយចុះវាហ្នឹងឯងគឺជា factor មួយដែលធ្វើឲ្យមានជំងឺទឹកនោមផ្អែមអីអត់ទេនៅក្នុងថ្នាក់ទី12នេះគឺគេនិយាយនៅក្នុងលក្ខខណ្ឌមនុស្សដែលមានសុខភាពល្អហើយតើអាំងស៊ូលីនហើយនិងក្លុយកាកុងដែលត្រូវបានផលិតដោយកោសិកាលំពែងហ្នឹងវាមានតួនាទីធ្វើអីតែប៉ុណ្្នឹងឯងអញ្ចឹងអាំងស៊ូលីនវាជួយថាពេលដែលឥឡូវហ្នឹងអ្នកដូចខ្ញុំបញ្ជាក់គ្នាយើងនៅក្នុងក្រុមហ្នឹងណាពួកយើងមានពីរក្រុមក្រុមទី1ពួកយើងជាក្រុមអ្នកដែលញ៉ាំបាយពេលល្ងាចហើយអញ្ចឹងអ្នកដែលញ៉ាំបាយពេលល្ងាចហើយមានន័យថាអាស្ករដែលបានមកពីបាយហ្នឹងវានៅក្នុងឈាមច្រើនណាស់អញ្ចឹងនៅក្នុងកន្លងពេលដែលអ្នកទាំងអស់គ្នាកំពុងអង្គុយរៀនជាមួយអ្នកគ្រូហ្នឹងមានន័យថាអាំងស៊ូលីនកំពុងតែធ្វើការអាំងស៊ូលីនកំពុងតែធ្វើការយកអាស្ករដែលលើសនៅក្នុងឈាមហ្នឹងយកទៅស្តុកទុកនៅក្នុងសាច់ដុំហើយមួយក្រុមទៀតតាំងពីព្រឹកតាំងពីថ្ងៃត្រង់ញ៉ាំបាយថ្ងៃត្រង់ហើយមកដល់ពេលនេះអត់ទាន់ដាក់អីបានចូលមួយម៉ាត់ទៀតទេអញ្ចឹងមានន័យថាកន្លងពេលដែលយើង fasting តាំងពីម៉ោង12រហូតដល់ស្មើនឹងណាគឺស្ករនៅក្នុងឈាមរបស់យើងគឺរាងកាយរបស់យើងប្រើអស់ហើយអញ្ចឹងកាលណាប្រើអស់រាងកាយរបស់យើងអត់អាចផលិតអាំងស៊ូលីនដូចទៅនឹងក្រុមដែលគេញ៉ាំបាយហើយនឹងទេគឺយើងទៅផលិតអរម៉ូនមួយយ៉ាងទៀតដែលផលិតឡើងដោយកោសិកាលំពែងដូចគ្នាប៉ុន្តែអរម៉ូននឹងឈ្មោះក្លុយកាកុងដើម្បីទៅបំបែកអាស្ករនៅក្នុងសាច់ដុំហើយថ្លើមយើងដែលពីមុនមក storage ទុកហ្នឹងណាយកមកប្រើវិញអញ្ចឹងអាអរម៉ូនទាំងពីរហ្នឹងវាធ្វើការនៅក្នុងលក្ខខណ្ឌផ្សេងគ្នាក៏ពិតមែនប៉ុន្តែគោលបំណងរបស់វាគឺគ្រប់គ្រងអត្រាជាតិស្ករនៅក្នុងឈាមអញ្ចឹងបើយើងនិយាយពីអាំងស៊ូលីនណាពួកយើងកុំនិយាយថាអាំងស៊ូលីនមានតួនាទីបន្ថយកម្រិតក្លុយកូសណា បន្ថយកម្រិតក្លុយកូអត់ត្រូវទេមានន័យថាបន្ថយកម្រិតក្លុយកូគឺចង់សំដៅទៅលើក្លុយកូគេនៅថេរបស់គេសុកនៅក្នុងឈាមឯងហ្នឹងទៅបន្ថយប៉ុន្តែអាំងស៊ីលីនមិនមែនតួចិត្តអាក្រក់ទេអាំងស៊ីលីនគឺទៅបន្ថយកំណើនកម្រិតក្លុយកូសនៅក្នុងឈាមលុះត្រាតែក្លុយកូសនៅក្នុងឈាមកើនឡើងហួសពីបរិមាណកំណត់នៃរាងកាយបានវាទៅបន្ថយអញ្ចឹងហើយបានជានៅក្នុងអត្រាកំណែគេប្រាប់យើងថាបើសិនជាបេក្ខជនណាគាត់ប្រើពាក្យថាបន្ថយអត្រាកម្រិតក្លុយកូសបាត់ពាក្យអីគេបាត់ពាក្យកំណើនកន្លែងហ្នឹងអត់បានបន្ទុកទេអញ្ចឹងបញ្ជាក់ម្ដងទៀតដល់ពេលក្លុយកាកុងគឺមាននាទីបង្កើនកម្រិតក្លុយកូសមានន័យថាធ្វើឲ្យក្លុយកូសកើនប៉ុន្តែមិនមែនកើននៅក្នុងឲ្យអ្នកឲ្យរាងកាយមួយហ្នឹងទៅជាកើតជំងឺទឹកនោមផ្អែមទេណាមែនទេណាពីរហ្នឹងគឺតួចិត្តល្អដូចគ្នាគោលបំណងចេញមកនៅក្នុងរាងកាយគឺចង់ធ្វើឲ្យរាងកាយរបស់យើងមានលក្ខណៈល្អប្រសើរគេហៅថេលំនឹងភាសាអង់គ្លេសគេហៅ homeostasis យើងត្រូវមានអាហ្នឹងលើសក៏អត់កើតខ្វះក៏អត់កើតរាងកាយរបស់យើងបើយើងមានសុខភាពល្អគឺត្រូវធ្វើម៉េចឲ្យវាមាន balance ថេលំនឹងអញ្ចឹងកន្លែងនេះអ្វីដែលគួរប្រយ័ត្នអ្នកទាំងអស់គ្នាខ្ញុំឃើញបេក្ខជនគាត់អាសាខុសហ្នឹងគឺទី1គាត់អត់បានមើលឲ្យច្បាស់ថាសំណួរហ្នឹងមានប្រមាណកំណាត់ទេអញ្ចឹងសំណួរហ្នឹងមាន2កង់អញ្ចឹងត្រូវឆ្លើយឲ្យគេ2កង់ដែរឆ្លើយដដែលអញ្ចឹងណាអ្នកខ្លះគាត់ថាអូអ្នកគ្រូខ្ញុំឆ្លើយអាំងស៊ីលីននៅនេះហើយខ្ញុំឆ្លើយធ្វើអីទៀតដដែលអត់បានទេគេសួរឯង2កណាត់ឆ្លើយគេ2កណាត់មកចាមានសំណួរអីចាំសួរអ្នកគ្រូរត់ទៅសំណួរទី16គេសួរយើងថាតើប្រព័ន្ធអង់ដូគ្រីនរបស់មនុស្សមានអ្វីខ្លះអញ្ចឹងមាន3មានក្រពេញអង់ដូគ្រីនហើយអាក្រពេញអង់ដូគ្រីនហ្នឹងគឺគេនិយាយអំពីសកម្មភាពដែលសកម្មភាពអរម៉ូនដែលវាបញ្ចេញឬក៏សកម្មភាពដែលវាបញ្ចេញអរម៉ូនបានដូចគ្នាហើយក្នុងចំណោមក្រពេញទាំងអស់មានក្រពេញខ្លះដើរតួជាក្រពេញអង់ដូគ្រីនផងហើយនិងអេកសូគ្រីនផងអាហ្នឹងបានមួយអញ្ចឹងកន្លែងហ្នឹងបាន3យើងឆ្លើយឲ្យអស់ចឹងមកពីព្រោះមានកូនសិស្សនៅម៉ោងផ្សេងក៏សួរអ្នកគ្រូទាំងដែរថាពេលដែលគាត់រៀនគួរទី12អត់មានសរសេរអានេះទេប៉ុន្តែខ្ញុំអត់ដឹងថាពួកយើងរៀនគួរលោកគ្រូអ្នកគ្រូពួកយើងបានសរសេរមិនសរសេរប៉ុន្តែអ្នកគ្រូប្រាប់ថាឥឡូវរៀនជាមួយអ្នកគ្រូឲ្យសរសេរអញ្ចឹងយើងដាក់មកពីព្រោះអាហ្នឹងនៅឆ្នាំមុនគេឲ្យបន្ទុកអញ្ចឹងបើកូនសិស្សណាដែលគាត់សរសេរតាក្រពេញអង់ដូគ្រីននិងសកម្មភាពអរម៉ូនដែលវាបញ្ចេញយើងបានតែ2ទេយើងអត់បានមួយទៀតអាហ្នឹងតែប៉ុណ្្នឹងឯងហើយកន្លែងហ្នឹងសំណួរមួយហ្នឹងពួកយើងច្រឡំមានន័យថានៅក្នុងមួយថ្នាក់អ្នកគ្រូបញ្ជាក់នៅក្នុងមួយថ្នាក់ដែលខ្ញុំកែមានលើសពី10នាក់ដែលច្រឡំទៅសេប្រព័ន្ធអង់ដូគ្រីនរបស់មនុស្សមានក្រុមអរម៉ូនពួកយើងមានក្រុមអរម៉ូនអ៊ីប៉ូតាឡាម៉ូសអ៊ីប៉ូភីស្អីហ្នឹងណាយកមកអស់ហើយសំណួរហ្នឹងអត់ដូចគ្នាប៉ុន្តែខ្ញុំអត់ដឹងថាហេតុអីបានជាក្មេងៗដែលគាត់ទៅសេហ្នឹងច្រឡំច្រើនម្ល៉េះអញ្ចឹងពួកយើងចាំសំណួរមួយនោះទៀតអត់គេសួរសំណួរថាក្រពេញអង់ដូគ្រីនផលិតអរម៉ូនអីគេខ្លះអានេះជាប្រព័ន្ធណាអូនជា system ណាមានន័យថាពេលដែលយើងនិយាយពីប្រព័ន្ធអីមួយនៅក្នុងរាងកាយវាត្រូវបានសំឡើងពីសរីរាង្គផ្សេងៗនៅក្នុងរាងកាយហ្នឹងណាបូកបញ្ចូលគ្នាទៅជាប្រព័ន្ធអញ្ចឹងដោយសារក្រពេញអង់ដូគ្រីនច្រឡំជាមួយនឹងប្រព័ន្ធអង់ដូគ្រីនដោយសារតែក្រពេញទាំងអស់ហ្នឹងគឺគេហៅវាជាពួកក្រពេញអង់ដូគ្រីនដូចថារាងកាយរបស់យើងវាមានសរីរាង្គអីរបស់វាផ្សេងឯងប៉ុន្តែពេលដែលយើងនិយាយអំពីការផលិតអរម៉ូនឲ្យតែកោសិកាណាដែលមានលក្ខណៈពិសេសគឺវាចូលទៅក្នុងលក្ខណៈពិសេសដែលអាចផលិតអរម៉ូនសារធាតុគីមីដែលដើរតួជាអរម៉ូនបានគឺវាឈ្មោះថាក្រពេញអង់ដូគ្រីនដោយករណីលំពែងអញ្ចឹងលំពែងពេលដែលយើងនិយាយពីប្រព័ន្ធរំលាយអាហារគ្នាយើងក៏លំពែងចូលរួមជាអ្នកផលិតរសរំលាយអាហារដែរនៅក្នុងគេហៅថាក្រពេញឧបសម្ព័ន្ធនៅក្នុងប្រព័ន្ធរំលាយអាហារ អញ្ចឹងមិនមែនថាលំពែងមិនមែនជាកពេញមួយទៀតទេនៅក្នុងប្រព័ន្ធអង់ដូគ្រីនលំពែងវាជាកពេញមួយដែលវាមានតួនាទីនៅក្នុងការផលិតអរម៉ូនហើយពេលដែលវានៅក្នុងប្រព័ន្ធរំលាយអាហារវាគឺជាផ្នែកមួយនៃប្រព័ន្ធរំលាយអាហារវាមានតួនាទីនៅក្នុងការផលិតរសរំលាយអាហារអញ្ចឹងហើយបានជាកពេញគេអាចឲ្យវាជាក្រពេញអង់ដូគ្រីនផងអេកសូគ្រីនផងឬក៏ក្រពេញភេទអញ្ចឹងក្រពេញភេទវាផលិតទាំងសារធាតុដែលដើរតួជាអរម៉ូនផងវាផលិតសារធាតុដែលជាសារធាតុគីមីដែលចូលរួមនៅក្នុងការបង្កកំណើតផងអញ្ចឹងនៅក្នុងហ្នឹងអាហ្នឹងវាចូលទាំងពីរបានអញ្ចឹងនៅក្នុងសំណួរនេះអត់មានអីពិបាកបញ្យល់ទេគ្រាន់តែអ្នកគ្រូប្រាប់គ្នាយើង keep in mind ពួកយើងអាសាច្រឡំថាតើអរម៉ូនអង់ដូគ្រីនរបស់មនុស្សមានអ្វីខ្លះឬក៏ចូលរៀបរាប់ឈ្មោះអរម៉ូនរបស់មនុស្សអញ្ចឹងគ្នាយើងដាក់មកហើយកពេញអ៊ីប៉ូតាឡាមុសអ៊ីប៉ូភីសអីចឹងមកកពេញលើតម្រងនោមក្រពេញភេទក្រពេញអីពវៀនអីមកអស់ហើយអញ្ចឹងកន្លែងហ្នឹងកុំច្រឡំណាមួយគេសួរប្រព័ន្ធមួយគេសួរកពេញកន្លែងហ្នឹងចែកឲ្យដាច់អូខេអ្នកគ្រូទៅទៀតអត់មានសំណួរអីសួរទេណាគេសម្គាល់រុក្ខជាតិឌីកូទីលេដូននេះអ្នកគ្រូធ្លាប់បាននិយាយប្រាប់គ្នាយើងហើយស្រទាប់ផ្កាផ្សេងនេះក៏មានដែរស៊ីឡាមាននាទីធ្វើអីនេះក៏មានដែរអញ្ចឹងកន្លែងផ្នែក1 3ហ្នឹងអ្នកគ្រូផ្លោះចោលអ្នកដែលអត់បានស្ដាប់អ្នកគ្រូចូលទៅក្នុងវីដេអូ record ទៅអ្នកគ្រូបានដាក់ឲ្យទាំងអស់នៅក្នុងសំណួរហ្នឹងយើងចូលមកដល់សំណួរទី20ដោយម្ដេចដែលហៅថាការវិវត្តហើយផុសតាងអ្វីខ្លះដែលបញ្ជាក់ថាភាវៈរស់មិនភ័មភាវៈរស់អ្នកគ្រូទៅសេខុសឡើងភាវៈរស់មានការវិវត្តអញ្ចឹងសរុប4ពិន្ទុនិយមន័យគេឲ្យមួយការវិវត្តគឺជាការផ្លាស់ប្ដូរនៃប្រភេទភាវៈរស់អាហ្នឹងឆ្លើយតែប៉ុណ្្នឹងមកត្រូវហើយទោះបីយើងទៅសេវែងជាងហ្នឹងក៏គេឲ្យពិន្ទុតែនៅកន្លែងហ្នឹងដែរវាជាសំណួរទម្រង់ខ្លីផុសតាងអីគេខ្លះមាន3ដែលបញ្ជាក់ពីផុសតាងនៃការវិវត្តរបស់ភាវៈរស់មានផូស៊ីលមានការលូតលាស់របស់អង្គព្រិយ៉ុងប៉ុណ្ណឹងមកមិនបាច់ដាក់ប្រៀបធៀបនៃការលូតលាស់របស់អង្គព្រិយ៉ុងក៏បានដែរហើយនឹងរូបគុំដូចគ្នានៃរាងកាយរបស់យើងកន្លែងហ្នឹងពួកយើងយល់សំណួរអត់ការវិវត្តមានន័យថាជាការប្រែប្រួលពពួកសារពាង្គកាយមួយទៅសារពាង្គកាយមួយទៀតអញ្ចឹងនៅក្នុងវិទ្យាសាស្ត្រនៅក្នុង biology គឺគេបានប្រាប់យើងថាភាវៈរស់ទាំងអស់មានការវិវត្តហើយវិវត្តហ្នឹងគឺមានន័យដូចម្ដេចមានន័យថានៅក្នុងថ្នាក់សត្វឆ្អឹងកងណាគ្នាយើងនៅក្នុងស្អីគេរជ្ជសត្វគេហៅ animal kingdom ហ្នឹងពួកយើងហ្នឹងឯងនៅក្នុង animal kingdom ហ្នឹងណាគឺគេបែងចែកសត្វហ្នឹងជាពីរគឺសត្វឥតឆ្អឹងកងហើយនិងសត្វឆ្អឹងកងអញ្ចឹងអាសត្វឥតឆ្អឹងកងហ្នឹងវានៅក្នុងថ្នាក់សត្វល្អិតថ្នាក់អីដូចចលេនដូចអីចឹងទៅប៉ុន្តែដល់ពេលអាសត្វមានឆ្អឹងកងហ្នឹងគេរាប់ដំបូងឡើយហ្នឹងគឺថ្នាក់ត្រីជាថ្នាក់ដំបូងគេដែលមានឆ្អឹងកងខ្នងណាកាលណាវាមានឆ្អឹងកងខ្នងមានន័យថាប្រព័ន្ធប្រសាទរបស់វាគឺនៅក្នុងឆ្អឹងកងខ្នងរបស់វាត្រីហើយបានគេហៅថ្នាក់កង្កែបដល់ពេលថ្នាក់កង្កែបហើយបានល្មូនដូចពស់ដូចកពើដូចអីហ្នឹងបន្ទាប់មកបានបាក់សីហើយបានថនិកសត្វហើយយើងហ្នឹងយើងថនិកសត្វពពួកសត្វដែលចិញ្ចឹមកូនដោយទឹកដោះហ្នឹងគឺថ្នាក់ឆ្អឹងកងលំដាប់ខ្ពស់នៅក្នុងចំណោម5ហ្នឹងហើយយើងគឺជាសត្វថ្នាក់ថនិកសត្វដែលខ្ពស់បំផុតដែលមានការគិតពិចារណាញាណអីខ្ពស់បំផុតអញ្ចឹងអ្នកគ្រូរៀបរាប់អញ្ចឹងធ្វើអីមានន័យថាដំបូងឡើយដើមកំណើតរបស់យើងហ្នឹងគឺជាត្រីតទៅពេលត្រីហ្នឹងគឺវាធ្វើការវិវត្តយូរៗវាផ្លាស់ប្ដូរទៅជាវានឹងប្រែប្រួលទៅជាថ្នាក់មួយទៀតគេហៅថាកង្កែប អញ្ចឹងកង្កែបហ្នឹងវា update ជាងត្រីដោយសារតែពេលវាវិវត្តទៅគឺវាមានការបន្ស៊ាំជីវិតនៅលើគោកផងនៅក្នុងទឹកផងអញ្ចឹងវារៀងមើលទៅវារៀងលយជាងត្រីដល់ទៅពេលដល់ថ្នាក់ល្មូនហ្មងគឺល្មូនហ្នឹងគឺវាមានលក្ខណៈពិសេសត្រង់ថាបេះដូងវាចាប់ផ្ដើមមាន3ថតច្រើនជាងកែបហើយប្រព័ន្ធរបត់ឈាមរបស់វាចាប់ផ្ដើមដើរលឿនមានន័យថាដើរ system របស់វាដើរលយជាងកង្កែបហើយនឹងខួរក្បាលរបស់វាហ្នឹងក៏ចាប់ផ្ដើមធំជាងកង្កែបដែរដល់ទៅពេលល្មូនហ្នឹងហើយបានវាវិវត្តមួយទៀតល្មូនហ្នឹងអាចដោះស្លាបបានហើយបានវាទៅជាបក្សីហើយនៅក្នុង fossil ណាគេរកឃើញថ្នាក់ល្មូនដែលដោះស្លាបហើយយើងមើលទៅរាងកាយនៅពីខាងក្នុងរបស់វាគឺរចនាសម្ព័ន្ធរបស់វាគឺគេបានដឹងហ្មងថាវាជាប្រភេទល្មូនប៉ុន្តែវាបានដោះស្លាបមានន័យថាល្មូនហ្នឹងថ្នាក់ដែលថ្នាក់ខ្ពស់បំផុតហ្នឹងវាបានវិវត្តទៅជាថ្នាក់បក្សីដល់ពេលថ្នាក់បក្សីហើយបានថ្នាក់យើងថ្នាក់ថនិកសត្វអញ្ចឹងកន្លែងហ្នឹងគេចង់បញ្ជាក់ថាភាពរស់គឺមានការវិវត្តឲ្យតែ genetic របស់វាប្រែប្រួលវាអាចវិវត្តពីប្រភេទសត្វផ្សេងទៅសត្វផ្សេងបានអាហ្នឹងគឺគេមានការវិវត្តហើយគេរកឃើញហ្នឹងតាមជាអីគេដូចករណីទី1អ្នកគ្រូប្រាប់យើងថាគេរកឃើញតាម fossil គឺគេមើលឃើញនៅក្នុងថ្មគេហៅថាពុំក្រៅគេមើលឃើញថាមានប្រភេទសត្វល្មូនមួយដែលវាដុះស្លាបគឺជាអំបូរដំបូងគេបង្អស់របស់បក្សីថ្នាក់បក្សីដែលកើតចេញមកពីល្មូនអញ្ចឹងមានន័យថាថ្នាក់របស់វាហ្នឹងគឺ upgrade ទៅម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតរហូតដល់ version ចុងក្រោយហ្នឹងគឺពពួកថ្នាក់របស់យើងថ្នាក់និកសត្វហើយថ្នាក់និកសត្វដែលខ្ពស់ជាងគេហ្នឹងគឺពួកយើងហើយអញ្ចឹងឆ្លងកាត់ដំណាក់កាលរាប់រយពាន់ឆ្នាំមកវាធ្វើឲ្យសារពាង្គកាយទាំងអស់នៅលើភពផែនដីហ្នឹងវាចេះតែប្រែប្រួលពីប្រភេទសត្វមួយទៅប្រភេទសត្វមួយអញ្ចឹងអាហ្នឹងគេហៅថាវិវត្តបើសិនជាបំរែបំរួលផ្សេងដូចបំរែបំរួលដូចគ្នាយើងនិយាយអំពីនេះអានេះតិចទៀតអ្នកគ្រូចាំបញ្យល់ដូចពួកគេនិយាយពីភាពខុសគ្នានៃកញ្ញាំជើងរបស់បង្គួយនៅអាមេរិកខាងត្បូងហើយនឹងកោះកាឡាបាកូសអញ្ចឹងមានន័យថាអាពួកហ្នឹងវាប្រែប្រួលកញ្ញាំជើងប៉ុន្តែវានៅតែជាសត្វបង្គួយដដែលប៉ុន្តែដល់សិនវាយើងនិយាយអំពីការវិវត្តមានន័យថាការផ្លាស់ប្ដូររបស់ភាពរស់មួយពីប្រភេទមួយទៅប្រភេទមួយទៀតអត់អាចទៅជាប្រភេទតែមួយបានទេមានន័យថាពីប្រភេទមួយពីថ្នាក់ត្រីទៅថ្នាក់ល្មូនពីថ្នាក់ល្មូនទៅថ្នាក់ថនិកសត្វចឹងមកអញ្ចឹងអាផុសតាងទាំងអស់ហ្នឹងវាមាន3ហើយការលូតលាស់របស់អំព្រិយ៉ុងហ្នឹងគឺដូចគ្នាមានន័យថាពេលដែលជីវិតអាថ្នាក់ឆ្អឹងកងទាំង5ហ្នឹងនៅជាជីវិតអំព្រិយ៉ុងណាមានន័យថាមិនថាថ្នាក់ហ្នឹងគឺវាមានស្បូនវាកូនរបស់វានៅក្នុងពងឬក៏សុតអីទាំងអស់ហ្នឹងគឺពេលដែលវានៅក្នុងជីវិតវាជាអំព្រិយ៉ុងគឺវាមានទម្រង់ដូចគ្នាបេះបិទដោយសំបីតែយើងរាល់ថ្ងៃបើសិនជាយើងនៅក្នុងជីវិតរបស់យើងនៅក្នុង2សប្តាហ៍ឬក៏3សប្តាហ៍យើងអត់ទាន់អស់អាកតុយណាហើយនឹងរង្វះសកីទេនិយាយទៅដូចគ្នាបេះបិទអត់មានណាគេខុសពីណាគេដូចត្រីក៏វាមានទម្រង់បែបហ្នឹងកែបក៏មានទម្រង់បែបហ្នឹងល្មូនក៏ទម្រង់បែបហ្នឹងបក្សីក៏ទម្រង់បែបហ្នឹងថនិកសត្វក៏ទម្រង់បែបហ្នឹងដែលជាហេតុគេនិយាយថាគ្រប់ភាពរស់ទាំងអស់ត្រូវបានកើតឡើងចេញពីបុព្វបុរសរួមតែមួយអញ្ចឹងកាលណាបុព្វបុរសរួមតែមួយមានន័យថាច្បិចប្រឡប់មកគឺយើងដូចគ្នាទាំងអស់គ្រាន់តែថាពេលដែលយើងមានការវិវត្តខ្ពស់កោសិកា genetic នៅក្នុងកោសិការបស់យើងវា powerful ណាវាលយជាងគេអញ្ចឹងវាចេញមកលក្ខណៈបែបជាមនុស្សដល់ពេលត្រីវាធម្មតាដោយសារតែ genetic របស់វាកំណត់ gen របស់វាកំណត់លូតលាស់ទៅត្រឹមហ្នឹងអញ្ចឹងមកអាហ្នឹងបែបហ្នឹងហើយនឹងរូបផ្គុំដូចគ្នានៃសារពាង្គកាយរូបផ្គុំដូចគ្នានៃសារពាង្គកាយហ្នឹងគេចង់និយាយពីសរីរាង្គអូមលោកពួកយើងគេសិក្សាពីឆ្មាពីដៃត្រីសុំទោសប្រុយត្រីបាឡែនស្លាបបជាវស្លាបអីអាពួកចិញ្ចឹមកូនឲ្យទឹកដោះមានន័យថាអា structure ហ្នឹងគឺដូចគ្នាទាំងអស់ឧទាហរណ៍ថាដៃអញ្ចឹងទៅអាចឆ្អឹងដើមដៃហ្នឹងវាមានមុខពីរអញ្ចឹងទៅឆ្អឹងសំទោសឆ្អឹងដើមដៃវាមានមួយឆ្អឹងកពួនដៃវាមាន កំភួនដៃតូចកំភួនដៃធំមិនថាឆ្មាមិនថាបាក់សីមិនថាថនិកសត្វអីគឺវាមានទម្រង់របស់វាដូចគ្នាអញ្ចឹងមានន័យថាសត្វទាំងអស់ហ្នឹងគឺវាស្ថិតរូបផ្គុំរបស់វានៅក្នុងប្លង់តែមួយរូបផ្គុំដូចគ្នានៃសារពាង្គកាយអញ្ចឹងអាផ្អែកទៅលើផុសតាងទាំងនៅក្នុងជីវៈទី12គេថាផ្អែកទៅលើផុសតាងទាំង3ប្រភេទហ្នឹងគេសន្និដ្ឋានថាភាពរស់មានការវិវត្តអញ្ចឹងដោយម្ដេចដែលហៅថាវិវត្តការវិវត្តគឺជាការផ្លាស់ប្ដូរនៃប្រភេទភាពរស់ចាប៉ុណ្ណឹងអ្នកគ្រូចូលទៅទៀតគេនិយាយអំពីសរីរាង្គអូមលោកហើយពួកយើងមិញហ្នឹងសរីរាង្គអូមលោកដូចអ្នកគ្រូប្រាប់អញ្ចឹងណាគឺសរីរាង្គដែលមាននាទីខុសគ្នានាទីខុសគ្នាហ្នឹងដូចយើងមើលឃើញស្លាបបាក់សីជើងរបស់ឆ្មាណាជើងរបស់ឆ្មាដៃរបស់យើងហើយនឹងស្លាបរបស់ប្រជាវហើយនឹងប្រុយត្រីបឡែនអញ្ចឹងទាំងអស់ហ្នឹងគឺវាមានតួនាទីខុសគ្នាវាមានអាមួយសម្រាប់ចាប់កាន់អាមួយសម្រាប់រត់អាមួយទៀតសម្រាប់ហែលអាមួយទៀតសម្រាប់ហើរប៉ុន្តែមិនវាមានរូបផ្គុំនៅក្នុងប្លង់តែមួយហើយមានប្រភពតែមួយនៅក្នុងដំណាក់កាលជាអំព្រិយ៉ុងអាហ្នឹងគឺវាដោយអ្វីដែលអ្នកគ្រូប្រាប់កន្លែងខាងលើហ្នឹងអញ្ចឹងមានន័យថាសរីគ្រប់សត្វទាំងអស់គឺវាមានប្រភពតែមួយនៅក្នុងដំណាក់កាលជាអំព្រិយ៉ុងហើយអារូបផ្គុំហ្នឹងមានន័យថាអញ្ចឹងដូចយើងរៀបចំផ្គុំផ្នែកខាងក្នុងនៃផ្ទះយើងអញ្ចឹងណាមានន័យថាបើយើងផ្ទះយើងមាន structure តែមួយឯងប៉ុន្តែនៅពីខាងក្រៅយើងអាចអតសញ្ញាព្រោះក៏មានក្បាច់ក្បូរអីឬក៏ធ្វើប្រួចធ្វើអីខុសគ្នាប៉ុន្តែរូបផ្គុំគឺនៅក្នុងប្លង់តែមួយដូចគ្នាបើសិនជាដើមដៃមានឆ្អឹងប្រមាណពួកយើងមានឆ្អឹងប៉ុណ្ណឹងកំភួនដៃមានឆ្អឹងប៉ុន្មានឆ្អឹងប៉ុណ្ណឹងឆ្អឹងកងរបស់យើងមានប៉ុន្មានប៉ុណ្ណឹងគឺវាដូចគ្នាបែបហ្នឹងអាហ្នឹងគេហៅថារូបផ្គុំនៅក្នុងប្លង់តែមួយសំណួរនេះចេញឆ្នាំមុនអ្នកគ្រូកែអ្នកគ្រូចាំសំណួរហ្នឹងចេញឆ្នាំមុនអញ្ចឹងអាចចេញទៀតអត់មើលទៅដឹងទេសំណួរនេះអ្នកធ្លាប់ប្រឡងបញ្ញាបត្ររងក៏ចេញដែរអានេះអញ្ចឹងសំណួរគេសួរយើងថាតើបង្គួយនៅលើទ្វីបអាមេរិកខាងត្បូងនិងបង្គួយនៅលើកោះកាឡាបាកុសខុសគ្នាដោយម្ដេចអញ្ចឹងខុសគ្នាដោយសារតែកញ្ញាំជើងបានមួយបន្ទុកយើងរៀបរាប់អាពីរនឹងមកបានមួយបន្ទុកដែរបេក្ខជនសរសេរជាប្រៀបធៀបក៏ឲ្យបន្ទុកដែរអ្នកគ្រូ highlight អញ្ចឹងគេថាកញ្ញាំជើងបង្គួយធំវានៅលើបាអានេះសរសេរមិនសរសេរអ្នកគ្រូបញ្យល់ឲ្យយល់មានន័យថានៅលើកោះណាអាកញ្ញាំជើងរបស់បង្គួយហ្នឹងវារៀងធំដោយសារអីគឺវាត្រូវតែមានកញ្ញាំជើងធំដើម្បីតោងថ្មហើយអាហ្នឹងវាតោងថ្មទៅអីបើវាអត់តោងថ្មអត់មានអីស៊ីទេអាហ្នឹងគេហៅជំរើសធម្មជាតិការបន្ស៊ាំឬក៏គេហៅ adaptation បើភាពរស់ហ្នឹងអត់មានការបន្ស៊ាំខ្ពស់ទេវាអត់អាចរស់នៅក្នុងបរិបទប្រកួតប្រជែងបានទេវាដាយមានន័យថាធម្មជាតិអត់ស្រេចយកវារស់នៅលើភពផែនដីហ្នឹងឯងដល់ពេលប្រគួយនៅលើទ្វីបវាកញ្ញាំជើងទូចដោយសារនៅលើទ្វីបមានដើមឈើមែកឈើអីច្រើនអញ្ចឹងបើសិនជាវាមានកញ្ញាំជើងធំវាឡើងលើដើមឈើហ្នឹងឡើងអត់ជាប់ស្អិតទេអញ្ចឹងវាតម្រូវឲ្យវាមានកញ្ញាំជើងទូចដើម្បីឡើងតោងមែកឈើហ្នឹងចាប់ស៊ីចំណីអាហារគ្នាយើងកន្លែងនេះមិនបានសុកយើងត្រូវសិក្សាពីបង្គួយទៅអីអានេះគេចង់ប្រាប់យើងថាអ្នកវិទ្យាសាស្ត្រគេចង់ឲ្យគ្នាយើងគិតថាសរីរាង្គរបស់យើងគឺវាមានការប្រែប្រួលនៅ ADN ណាដូចថានៅក្នុងលក្ខខណ្ឌដំបូងឡើយបង្គួយហ្នឹងគឺវានៅលើទ្វីបដល់ពេលវាមានការប្រកួតប្រជែងវាច្រើនពេកមានន័យថាវាមានការប្រកួតប្រជែងដើម្បីរស់ច្រើនពេកយូរទៅវារកកន្លែងរស់នៅអត់បានអាបង្គួយមួយចំនួនធំហ្នឹងវាត្រូវបខំចិត្ត migration មានន័យថាវាធ្វើស្អីគេ migration គ្នាយើងវាធ្វើចំណាកស្រុកទៅនៅកោះអញ្ចឹងឧទាហរណ៍ថានៅក្នុងកោះណាឥឡូវវាទៅនៅចំនួន100បង្គួយនៅ100ក្បាល ចឹងពេលទៅដល់ហ្នឹងវាងាប់ខ្លះអីខ្លះហើយវាមានន័យថាវានៅសល់តែប្រមាណភាគ1ឬក៏មានន័យថាវានៅសល់តែ10ឬក៏20នៃបកួយឯដែលអាចបន្ស៊ាំជីវិតនៅលើថ្មតោងថ្មនឹងធំនឹងបានដល់ពេលអាអ្នកដែលចំណាក់ស្រុកចំនួនទី1ហ្នឹងវាគឺជាដូនតានៃអាបកួយពួកកញ្ញាំជើងធំនឹងទាំងអស់មានន័យថាម៉េចមុនដំបូងវាកាលពេលដែលវានៅលើទ្វីបហ្នឹងវាទូចដូចតែអាបកួយនៅលើទ្វីបហ្នឹងអញ្ចឹងប៉ុន្តែវាត្រូវតាមានចំណុចខ្លាំងរបស់វាមានការអ្នកដែលវាអាចនៅរស់នៅលើថ្មហ្នឹងគឺពពួកបង្គួយដែលមានការបន្ស៊ាំខ្ពស់បំផុតដែលវាអាចនៅបានអាហ្នឹងគេហៅពួកដែល natural selection ធម្មជាតិ select យកវាអញ្ចឹងពេលដែលវាទៅចាប់តោងថ្មយូរយូរវាធ្វើឲ្យអា DNA នៃកោសិកាសាច់ដុំដៃរបស់បកួយទាំងអស់ហ្នឹងវាចាប់ផ្ដើមប្រែប្រួលអញ្ចឹងកាលណា DNA នៅក្នុងកោសិកាដៃរបស់វាចាប់ផ្ដើមប្រែប្រួលវាចាប់ផ្ដើមផ្លាស់ប្ដូរមានន័យថាADN ណាវាកោសិកាបកួយហ្នឹងធម្មតាកាលពេលដែលវានៅលើកោះវាអត់ធ្វើមីតូសទៀតទេវាឈប់ធ្វើមីតូសដើម្បីបង្កើនចំនួនកោសិកាធ្វើម៉េចឲ្យអាសាច់ដុំវាហ្នឹងទៅជាឡើងមានធំជាងមុនហើយព្រោះវាអត់ប្រើហើយវាប្រើតែប៉ុណ្្នឹងតែដល់ពេលដែលបកួយដែលវាធ្វើដំណើរចាក់ចេញពីអាទ្វីបហ្នឹងមកនៅកោះហ្នឹងគឺដៃរបស់វាត្រូវតែប្រែប្រួល ADN ដើម្បីអីដើម្បីឲ្យអា ADN ហ្នឹងចាប់ផ្ដើមនៅតែធ្វើស្វ័យលំឡើងទ្វេធ្វើម៉េចឲ្យកើនឡើងចំនួនសាច់ដុំកោសិកានៃសាច់ដុំរបស់វាហ្នឹងហើយបន្ទាប់មកវាអាចធ្វើឲ្យកញ្ញាំជើងវាហ្នឹងធំបានអញ្ចឹងវាអាចរស់នៅតោងថ្មបានបន្ទាប់មកនៅដល់ពេលអាពួកនៅ first generation ហ្នឹងវានៅចេះតែនៅទៅពេលដែលកូនវាមកមានន័យថា ADN វាចម្លងចេញពីអាមេបាហ្នឹងទៅចំនួនមួយហើយទៅចំនួនមួយទៀតទៅចំនួនមួយហើយទៅចំនួនមួយទៀតអញ្ចឹងដល់ពេលដល់អាកូនវាមកវាមិនចាំបាច់អីទៅបន្ស៊ាំដោយឪម៉ែវាទេដោយសារឪម៉ែវាហ្នឹងគឺវាបានធ្វើប្រែប្រួល genetic ឲ្យកញ្ញាំដៃវាហ្នឹងធំស្រាប់ហើយអញ្ចឹងយូរៗទៅវាចែកប្រភេទគ្នាហើយអាប្រភេទនៅកោះកាឡាបាកុសវាមានកញ្ញាំជើងធំអាប្រភេទនៅពពួកទ្វីបនោះវាមានកញ្ញាំជើងទូចប៉ុន្តែវានៅតែបង្គួយអានេះគឺនៅក្នុងមេរៀនពេលដែលយើងស្ដាប់អ្នកគ្រូហើយយើងអាចឆ្លើយសំណួរថាអ្វីទៅបំរែបំរួលមួយទៀតអញ្ចឹងពួកយើងចែកឲ្យបានច្បាស់នៅក្នុងឆ្នាំណានោះគឺគេសួរយើងទាំងពីរគេសួរយើងថាដោយម្ដេចដែលហៅថាបំរែបំរួលហើយនឹងដោយម្ដេចដែលហៅថាការវិវត្តអញ្ចឹងគ្នាយើងមួយចំនួនអត់ទាន់បានបែងចែកច្បាស់ទេថាអ្វីទៅដែលយើងគួរឆ្លើយថាវាជាបំរែបំរួលអ្វីទៅវាគឺជាការវិវត្តបំរែបំរួលមានន័យថាវាអាចប្រែប្រួលប៉ុន្តែវានៅតែស្ថិតនៅក្នុងប្រភេទសត្វតែមួយដូចឧទាហរណ៍ដូចនៅក្នុងសំណួរនេះអញ្ចឹងគឺបង្គួយនៅតែបង្គួយចែកចង់ទៅណាក៏នៅតែបង្គួយដែរវាអត់ទៅណាតែវាអត់ចេញទៅជាបាក់សីអីទេអាហ្នឹងគឺបែបហ្នឹងវាប្រែប្រួលតែ ADN នៃកញ្ញាំជើងរបស់វាធ្វើឲ្យវាឡើងធំជាងមុនទេតែបើសិនជាការវិវត្តអត់ទេអាពួកហ្នឹងថ្នាក់ល្មូនសុកវាវិវត្តទៅជាថ្នាក់បាក់សីដែលអាចហើរបានអញ្ចឹងអាហ្នឹងគឺបែបហ្នឹងគ្នាយើងចាំអញ្ចឹងមកហើយទៅអ្នកគ្រូសុំបញ្យល់មួយទៀតគេសួរយើងថាតើសំណួរនេះក៏ចេញដែរអូតាមពិតអាសំណួរនេះអ្នកគ្រូយកវិញ្ញាសានេះអ្នកគ្រូយកពីឆ្នាំមុនមកទាំងអស់តាចេញឆ្នាំមុនចូលបញ្យល់ថាសត្វស្រុកមួយកើតឡើងយ៉ាងដូចម្ដេចគេឲ្យ3បន្ទុកសត្វស្រុកមួយកើតឡើងតាមរយៈមនុស្សហ្នឹងយកវាមកចិញ្ចឹមជាហ្វូងអាហ្នឹងអាណាក៏ដឹងដែរមានន័យថាសុកវានៅព្រៃឯងមិនបានវាក្លាយទៅជាសត្វស្រុកសំណួរហ្នឹងមកពីមនុស្សនឹងឯងទៅចាប់វាពីព្រៃយកមកនៅចិញ្ចឹមមកទៅជាសត្វស្រុកឯងអញ្ចឹងគេពិនិត្យមើលអាហ្នឹងបានមួយបន្ទុកហើយយើងទៅសេរៀបរាប់ពីចំណុចទៀតគេថាមនុស្សសង្កេតឃើញលក្ខណៈប្លែកហើយលក្ខណៈនោះមានប្រយោជន៍ចំពោះខ្លួនឯងមនុស្សបានជ្រើសរើសអាពពួកដែលមានប្រយោជន៍ហ្នឹងយកមករក្សាទុកធ្វើការបន្តពូជដាក់ដោយឡែកពីមួយជំនាន់ទៅមួយជំនាន់ទៅវាទៅជាសត្វប្រភេទស្រុកមួយទៀតហើយអាហ្នឹងចឹងឯងវារបៀបដូចពីមុនមកយើងអ្នកស្រុកអ្នកខេត្តចឹងទៅពេលយូរយូរយើងមកនៅភ្នំពេញយើងខ្លាចទៅជាអ្នកភ្នំពេញហើយអាសត្វហ្នឹងក៏អញ្ចឹងដែរមុនដំបូងគ្នានៅព្រៃឯងដល់ពេលដើរមនុស្សដើរទៅព្រៃឃើញឯសត្វហ្នឹងតំណងស៊ីបានយកមកចិញ្ចឹមចឹង អញ្ចឹងទៅដល់ពេលចិញ្ចឹមយូរយូរទៅវាមកនៅក្នុងស្រុកហ្នឹងមកវាស៊ីបាយស៊ីអីស៊ីអាហារអីដែលមនុស្សជាអ្នកកំណត់ឲ្យវាស៊ីយូរយូរទៅវាមានលក្ខណៈប្លែកពីអាពួកសែននៅក្នុងព្រៃហីអញ្ចឹងវាបានបែងចែកសត្វស្រុកសត្វព្រៃហីតោះគ្នាយើងមានសំណួរអីទេគុំនៅកន្លែងណាភ្លៀងនោះគ្នាយើង មិញអ្នកគ្រូឆ្ងល់តែឥឡូវភ្លេចបាត់ហើយចាំរហិនស៊ូអ្នកគ្រូពងបញ្យល់មិញហ៎លោកគ្រូលើកអាចុចកន្លែងមេដៃហ្នឹងមកខ្ញុំឈប់ហើយចាំនឹកឃើញអ្នកគ្រូទាំងពីរចាអញ្ចឹងចាំនឹកឃើញចាំស្អែកមករៀនពេលព្រឹកមួយអ្នកគ្រូអត់បើអត់ទេចាំថ្ងៃច័ន្ទក៏បានដែរសួរបើអញ្ចឹងទេដេកនឹកឃើញវាយនៅក្នុងក្រុមហ្នឹងហើយចាំខ្ញុំឆ្លើយចាអរគុណច្រើនជំរាបលាគ្នាយើងជំរាបលាអត់មានបាននិយាយជាមួយគ្រូអីមិនតិចទេណោះចិត្តបានដូចភ្លើងយើងមួយ។